ខេតប៉ៃលិនអភិបាលខេតប៉ៃលិនលោកជំទាវបានស្រីមុំបានណែនាំទៅការគ្រប់ស្ថាប័នរដ្ឋនិងឯកជនរដ្ឋបាលស្រុកក្រុងមន្ទីរនិងអង្គភាពជុំវិញរដ្ឋបាលខេតប៉ៃលិនរងចាក់សាគារក្រុមហ៊ុនសាលារៀនមន្ទីរ8វត្តអារាមនិងព្រះវិហារសាសនាកម្លាំងវិសមការនិងក៏ដូចជាប្រជាពលរដ្ឋទាំងអស់នៅក្នុងទីរួមខេតនិងក៏ដូចជារួមគ្នាធ្វើការវាយកងទ ung score គូប៉ោតនិង គួរត្រដោកនឹងក៏ដូចជាតាមក្របមជ្ឈបាយដែលខ្លួនមាននឹងអាចធ្វើបាននៅវេលាម៉ោង7:00នាទីនៅក្នុងថ្ងៃពុធទី20ខែកញ្ញាឆ្នាំ2023នៅក្របទីកន្លែងសាធារណៈសំខាន់សំខាន់នៅក្នុងនោះរួមមានសាលាខេតបៃលិនសាលាក្រុងស្រុកសាលារៀនមន្ទីរ8ក្របពវត្តអារាមនិងសាលាប៉ុនព្រមទាំងក្របទីប្រជុំជននៅតាមភូមិឲ្យបានច្រើនកក នឹងក៏ដូចជាខ្ញើខ្ញាប្រកបដោយសេចក្តីសបៃរីរៀងនឹងការកាពីចំពោះព្រឹត្តិការជាប្រវត្តិសាស្ត្រនៅក្នុងនោះផងដែរបើយងទៅតាមការបញ្ជាក់របស់លោកជំទាវបានស្រីមុំដែលជាអភិបាលនៃគណៈអភិបាលខេត្តលោកបានណែនាំទៅកាន់គ្រប់រដ្ឋបាលក្រុងស្រុកនិងត្រូវតែណែនាំប្រជាពលរដ្ឋទៅតាមមូលដ្ឋានរៀងរៀងខ្លួនឲ្យចងតុងជាននៅគ្រប់ទីកន្លែងនិងគ្រប់លំនៅឋាន ដើម្បីអបអរសាទរការចុបបញ្ជីប្រសាទក៏គេទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងនោះផងដែរបើយងទៅតាមការបញ្ជាក់នៅក្នុងសេចក្តីជូនដំណឹងនៅសាលាខេត្តប៉ៃលិននៅក្នុងលិខិតលេខ25សលខចុះនៅក្នុងថ្ងៃទី17ខែកញ្ញាឆ្នាំ2023របស់រដ្ឋបាលខេត្តរដ្ឋបាលខេត្តប៉ៃលិនលោកសូមជំរាបជូនដំណឹង ដល់រដ្ឋបាលក្រុងស្រុកនិងមន្ត្រីទាំងអស់ដែលព ਿਆ ពួននិងគ្រប់អារាមអាស្រំនិងប្រជាពលរដ្ឋនានានៅក្នុងនោះផងដែរចូលរួមទាំងអស់គ្នានៅក្នុងការគូនៅក្នុងព្រឹត្តិការថ្មីនិងជាមោទនភាពមួយទៀតសម្រាប់ប្រជាពលរដ្ឋដែលប្រទេសជាជាតិកម្ពុជាគឺបានគេមរតកវប្បធម៌និងអតីតរាជធានីបូរាណខ្មែរគឺ នៅពេលថ្មីថ្មីដែលបច្ចុប្បន្ននេះគឺប្រាសាទកោះកេរដែលកសាងឡើងនៅក្នុងសតវតីទី10នៃឆ្នាំ928និង944ដោយព្រះបាទជ័យវរ្ម័នទី4និងក៏ដូចជាបព្វបររាជមែត្រូវបានក្រុមប្រឹក្សាអន្តរជាតិនិងស្ដីអំពីប្រាសាទនិងក៏ដូចជារូមនីយដ្ឋាននៅក្នុងនោះទទួលស្គាល់ជាកំពូលស្នះដៃដ៏អស្ចារ្យ ໃນສະຖາປັດຈະກຳຂອງຝຣັ່ງມີນະໄມລິດທໂລເຈສກល់ដែលຈຳບາຍບຳພັດຫນ້າຈົບບັນຊີເຈສໍາພັດປະເທດກະພອນពិភពລົງດັ່ງໃດອອບອໍຊາໂຕໃນພູມປະຫວັດຕາສາດນີ້ລັດຖະບານຂແນນໄດ້ສົ່ງແນວນ້ຳດັ່ງກອງສົກຄຸມສັງກັດຫນຶ່ງມົນຕີອົງກະພຽບສາລາຍຣຽນວັດອารามອາສອນແລະប្រជាພົນຕູຕ່າງແຂດປາຍລັນចូលຮ່ວມອອບອໍຊາໂຕ តាមរយៈការវាយកងទួងស្គោវាយខ្មួរនិងក៏ដូចជាវាយជួងតែបោតនិងក៏ដូចជាគូត្រឡោកទៅតាមមសយបាយដែលខ្លួនមាននៅវេលាម៉ោង7:00នាទីព្រឹកនៅក្នុងថ្ងៃទី20ខែកញ្ញា2023អាស្រ័យដោយបានជម្រាបជូនខាងលើសូមឯអដាមលោកជំទាវលោកលោកស្រីយកចិត្តទុកដាក់ អនុវត្តដោយមោទនភាពនឹងចូលរួមបង្ការសបាយរិយរាយឲ្យបានច្រើនកកកនៅក្នុងព្រឹត្តិការជាប្រវត្តិសាស្ត្រនេះផងដែរដូចជាណព័ត៌មាននេះមានប្រណាំងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe